ធេរកាមិញថាបកែគឺពាក្យថាកម្ពុជាយើងនឹងទៅបដូរឈ្មោះដាក់ម៉េចយើងក៏ខ្មែរតមាមានកំណត់អស់តបាត់តមាមានកំណត់មួយថាពាក្យថាខ្មែរមួយនេះថ្លៃណោះណោះដូចជាមិនពេញចិត្តឲ្យខ្នានិយាយពាក្យថាខ្មែរមួយនេះថ្លៃណាយោតមាកំណើតថៃសញ្ជាតិថៃនៅខេត្តបុរីរ៉ាំប្រទេសថៃខាងជើងបន្ទាយមានជ័យព្រំដែនរៀបជាប់គ្នាទៅពីបន្ទាយឆ្មាមកដល់អូកាគីតែតមានិយាយខ្មែរទីហោដោយតមាថាទៅទីខ្មែរមីនីខេឆាន់ថៃគេសួរថាទៅណាទៅខ្មែរទៅធ្វើអីទៅទេទេភាសាអុយភាសាខ្មែរមិនក៏និយាយខ្មែរបានអាត្មាប្រាប់ថាអាត្មាអ្នកខ្មែរបញ្ចុះមិនក៏មានផាសពតថៃអូអាត្មាអ្នកថៃអាត្មាទៅណាអាត្មានិយាយខ្មែររហូតអាត្មាមិនសូវនិយាយថៃប្រាទេព្រោះភាសាថៃនេះភាសានិយាយយ៉ាកអាត្មាអ្នកបុរីរ៉ាំហើយប្រជាជនខ្មែរមិនថាទីខ្មែរកណាលខ្មែរក្រមកម្ពុជាក្រមយល់ច្រឡំយល់ច្រឡំដោយអ្នកថៃយល់ច្រឡំខ្មែរទីហោតាសូថាមកពីណាមកពីប្រទេសមានជ័យអូខ្មែរក្រមគេច្រឡំមកខ្មែរក្រមលោកតានិយាយខ្មែរខ្មែរសរិនតម្លៃចង់សួរវិញថាសរិននេះខ្មែរនៅត្រាខ្លះសរិនមាន23ស្រុកនេះឲ្យយមលើកតមាមកមួយស្រុកស្រុកណាខ្មែរមករមឃើញមានតគួយមានតលាវខ្មែរនៅត្រេះ3ប្រទេសត្រោះ5ប្រទេសមកភូមិនេះមានប្រទេស70តងលាវតងគួយតងខ្មែរប្លាក់គ្នានោះនេះអាណាខ្មែរណាញ៉ែបុរីរ៉ាំនេះខ្មែរធំនេះយម80 100 200ណាតែអត់មានណាស្គាល់តែ50,000មកសរិនពីដើមមិញពីមិនទាន់បើកប្រទេសល្អព្រោះថាព្រះសង្ឃខ្មែរទៅពីបាត់ដំបងពោធិសត្វទៅធ្វើសង្គ្រាមបិទនៅខេត្តវីរ៉ាំច្រើនណាស់យោរដូវកឋិនហែកឋិនចូលខ្មែរពីដើមមិញគេមិនទាន់បានមើលផាសពតបកាប្រាក់ទៅខ្មែរដល់អាចារ្យគេស្រែកមកអនុមោទនីបងប្អូនខ្មែរសរិន5ឆ្នាំ6ឆ្នាំបុរីរ៉ាំឈប់ទៅប្រៃគុណចាតិកាតតយោទៅបកាប្រាក់ទៅទេអើយអ្នកស្រែនគេទៅទៅយើងមិនអ្នកស្រែនណាយើងអ្នកបុរីរ៉ាំនេះយោយមគុំបលឺនិយាយខ្មែរគុំច្រឡំថាអ្នកស្រែនស៊ីសកេតក៏ខ្មែរស្រែនក៏ខ្មែរបុរីរ៉ាំក៏ខ្មែរសាកែវក៏ខ្មែរប្រាជីនក៏ខ្មែរចន្ទបុរីក៏ខ្មែរភិស្រុលោកក៏មានខ្មែរឆាក់ជើងសៅក៏មានខ្មែរមកដល់តៃផាកតៃជិតម៉ាឡេស៊ីក៏ខ្មែរគុំទៅស្គាល់តាស្រែននឹងអត់បាយស្លាប់តាតាស្រែនដល់ចុះយើងពេញចិត្តយោទីហោតាអាត្មាមិនមានសញ្ជាតិខ្មែរកំណត់ខ្មែរតែអាត្មានិយាយខ្មែរណាអាត្មាអស់មិនអស់អៀលណាទេយោមិនអស់អៀលណាទេអាត្មានិយាយខ្មែររហូតមានតែអាត្មាថាផងផងគេទីហោថាអាត្មាថាខ្មែរយើងនេះមនុស្សភ្លេចខ្លួនធ្វើខ្លួនថោកខ្មែរនេះធ្វើខ្លួនថោកភ្លេចកំណើតខ្លួនឯងសោះបើយកមិនជឿទៅប្រទេសថៃអាត្មាមានដល់ប្រទេសខ្មែរអូស្ត្រាលីណាតែគេមួយមកទៀតតែគេមួយអាត្មាមកទៀតទៅមើលប្រទេសថៃហាងគុយទាវហាងបាយឆារេស្តូរ៉ង់អត់ដាក់ឈ្មោះខ្លួនឯងថាថៃទេអត់ដាក់តែខ្មែរទេសាច់តែកសែចិនទាំងអស់ដល់តែដាក់ផ្លាកមករេស្តូរ៉ង់ចេនិតចេណុយចេដាំចេខាវអញនិយាយចិនបានមួយម៉ាត់ជាពឹងណា បានមួយម៉ាត់ប្រចិនជាពឹងស៊ីបាយមួយម៉ាត់ជាពឹងដល់សួរអាសំនួនផ្សេងអត់យល់ផងចុះកសេចិនមកមិនដេញឃើញគេដាក់ជេជេគេទៅនេះយើងត្មាថាដោយត្មាលឺពីពី3ថ្ងៃនោះបងចាស់ចូលឆ្នាំថ្មីខ្មែរចិនបានលុយខ្មែរពួកខ្មែរផឹកខ្លាំងនោះណាក្លឹបស្ដាប់ដៃគុណអង្គម្ចាស់ទេសនាថាទៅប្រទេសផ្សេងគេមានផ្លាកប្រាប់ផ្លូវទៅក្រុងនេះក្រុងនោះ city នេះ city នោះអឺ United States បងម្ចាស់ថាទៅប្រទេសខ្មែរឃើញតែផ្លាកបៀនិយាយតាមដៃគុណណាតែគេ complain មកកណាចូលខ្មែរកម្មក្រាស់ប្រហែលឃើញដៃគុណថាទៅមកតំបន់ណាផ្លូវគ្រប់ផ្លូវនេះអស់ទៀតហើយទៅតាណាឃើញតែផ្លាកបៀណាពេញប្រទេសខ្មែរអានេះដៃគុណថាណាណានិយាយតាមគុំខុសដល់កណាគេថាដល់តាមមនុស្សចាស់ចកែមិនខំខំមនុស្សចាស់មុនទៅណាដល់ឆ្នាំថ្មីចិនចិនបានលុយខ្មែរទៀតពួកខ្មែរផឹករហូតផឹកអាមេរិកថ្ងៃណាចូលឆ្នាំថៃក៏ផឹកចូលឆ្នាំខ្មែរក៏ផឹកឆ្នាំចិនក៏ផឹកផឹក24ម៉ោងខ្មែរនេះសេថៃ3ថ្ងៃយ៉ាងអូស្ត្រាលីគេសេថៃគេយ៉ាងតិចកន្លះខែគេមានលុយតែខ្មែរសេថៃ3ថ្ងៃលុយចេញឯនេះយប់នេះផឹកស្អែកផឹកខានស្អែកផឹកធ្លាក់ថ្ងៃទី4និយាយកគេដាំសិនទៀតទៅផឹកអស់ហើយនោះនេះមិនអាត្មាថាខ្មែរយើងមិនអោយតម្លៃខ្លួនយើងចេះតែដាក់មុខប្រទេសទៅជេនេះជេនោះដាក់ផ្លាកចិនអាពេញប្រទេសពេញទ្វាអានមិនចេញផងតែឈ្មោះឯងសរសេរមិនត្រូវបាក់បណ្ឌិតតែមានដៃរហូតមួយធ្វើឯងអ្នកជេឯងអ្នកហៀប៉ាប៉ាខ្មោចពីដើមមិញហៅព្រោះម្នាយឪពុកម៉ែឪបងអូនសប្ងៃជេប៉ាម៉ាក់ជេអុយភ្លេចខ្លាំងម្ល៉េះដោយយ៉ាងចុះគេថាមនុស្សនេះមិនអោយតម្លៃខ្លួនឯងទី1ភ្លេចកំណើតសញ្ជាតិខ្លួនឯងភ្លេចកំណើតសញ្ជាតិខ្លួនឯងយោមនោអូស្ត្រាលីបានសញ្ជាតិមក40ឆ្នាំក៏មិនមែននៃអូស្ត្រាលីគឺខ្មែរកុំភ្លេចទី2កុំភ្លេចភាសានិយាយខ្លួនឯងខ្មែរគឺខ្មែរជួបខ្មែរនិយាយខ្មែរជួបប្រាំងនិយាយប្រាំងដោយសក់ថៃក្មេងសក់ថៃសម័យវានោះមិននិយាយថៃទេយោខ្មែរនិយាយខ្មែរមួយម៉ាត់ថៃមួយម៉ាត់ប្រាំងមួយម៉ាត់ទៅណាអូខេអូខេអើបានតែប៉ុណ្ណោះបើអីទៅនិយាយលឺពីនោះទៀតវាដល់ចេញវាមិនដេញរឿងយ៉ាងអាត្មាមិនចេះអង់គ្លេសគេទេយោនិយាយបានមួយម៉ាត់ពីរម៉ាត់និយាយបានច្រើនយ៉ាងព្រះអង្គទេអាត្មានិយាយបានតែតិចមួយ I want you ពីរ I met you បី I love you ជាច្បាស់បីម៉ាត់លើពីនោះមិនបានទេយោតែគេសូមកអាត្មាដល់ចេញហើយកុំភ្លេចភាសាខ្លួនឯងអឺពី4ពីមុន COVID អាត្មាទៅសានហ្វ្រាន់ស៊ីស្កូសានហ្វ្រាន់ស៊ីស្កូនោះវាមានមកកំលែងមួយកំលែងអ្នកប្រាជ្ញហើយគេយកអក្សរមកលោកនេះណាដៃគុណគេយកទៅបើថៃហៅថាពិសូត្រពិសោះមើលពិសោះមើលថាភាសាណាចាស់ជាងគេទាំងអស់បើតាមគំនិតដោយអាត្មារៀនចិត្តថាភាសាបាលីសំស្ក្រឹតនេះចាស់ភាសាបាលីសំស្ក្រឹតនេះចាស់ព្រោះមកលោកនេះគេប្រើភាសាមិនច្រើនទេយោបាលីសំស្ក្រឹតរ៉ូម៉ាន់ប្រាមនីខុបខុតៈតែមានភាសាមួយដែលគេទៅពិសូចន៍វិទ្យាសាស្ត្រហើយចាស់ជាងគេទាំងអស់គឺភាសាខមភាសាខមឬភាសាខ្មែរចាស់ជាងគេណាយោដោយយ៉ាងចុះនេះភាសាយើងចាស់ជាងគេយើងត្រូវគួរជារក្សាត្រូវជារក្សាទុកឲ្យល្អតមកទៀតគុំភ្លេចសាសនាខ្លួនឯង សំនួនខ្មែរមួយមនុស្សចាស់ធ្លាប់និយាយថាខ្លួនស្លាប់ឲ្យតែសាសនានោះដល់តាមាមកបរទេសតាមាមកឃើញទៅពាក្យខ្មែរនិយាយថាខ្លួនស្លាប់ឲ្យតែសាសនានោះតាមាឃើញជាប្រកបជាប្រកបមិនអ្នកខ្មែរដែលផ្លូវមានខមានអាវមានរូបភាពម្ដាយឪពុកតាយាយដែលស្លាប់មានរូបព្រះមហាក្សត្រឆ្អឹងម៉ែឆ្អឹងឪអូសពេញវលីទៅទុកលើក្បាលដេកមានប្រទេសមានបន្ទប់អាសនៈទុកក្រាបថ្វាយបង្គំថ្ងៃសិលទីហោថាយាយតាចាស់កតោវត្តមិនបានទេបានយាយតាចាស់ថ្វាយបង្គំបន្ទប់អាសនៈក្នុងផ្ទះមែនអត់យោមែនណាមានព្រះមហាមានរូបភាពព្រះមហាក្សត្ររូបភាពម្ដាយឪពុកទុកក្រាបសំភារនេះទៀតហើយនេះដូចជាខ្មោចមិនជួយហ្នឹងណាអូវលីមកឡើងកប៉ាល់ហោះដល់ទៅមើលមនុស្សថៃយំមនុស្សថៃអូវលីនោះមានអុយច្រើនទេទីមួយស្បែកជើងមកវលីហើយស្បែកជើងខោអាវហើយរបស់ហូបខ្លាចតែអត់បាយមនុស្សថៃដោយព្រះសង្ឃថាលោកតាទៅខ្មែរថ្ងៃណាប្រាប់កណាផងណាចង់ទៅអូខេដល់តែទៅប្រាប់ថាដៃគុណថ្ងៃទី1ខែ2ណាកណាទៅខ្មែរចូលជាអូស្មាច់ម៉ោង7ព្រឹកពាក្យមុនដែលសូតមាឆាន់បាយត្រាខ្លាចអត់បាយចុះទៅខ្មែរឆាន់បាយត្រាមហូបគេស្អាតអត់តមាថាបើដៃគុណខ្លាចអត់បាយមកទៅនៅវត្តមកហើយមុខដើរផ្លូវឲ្យមកស្ដាយឲ្យបាយប៉ុណ្ណោះមហូបគេស្អាតអស់បើវាមិនស្អាតខ្មែរងឹបអត់មកផ្ទះហើយតែទៅកង្វល់អារឿងចោះនេះតមាអ្នកណាដល់ជុំតមាយ៉ាពុតមាមិនដេញនៅចាំអ្នកណាដល់មកចេញណាវភឺណាវគោមានណាវឈប់ភ្លេចអានេះភ្លេចអានោះតមាមិនចេះទៅផងកុំភ្លេចសាសនាខ្លួនយើងមើលខ្មែរមកនេះមកក្រុងមែលប៊ននេះមានវត្តច្រើនម្លាយយោមានប្រមាណវត្តមកក្រុងមែលប៊នអូស្ត្រាលីនេះ6 6 9 9មកយេដេញថៃទេ9 9តែអាត្មាមិនយល់ថាវត្តថៃមានប្រមាណគេសួរថាលោកតាទៅអូស្ត្រាលីមនុស្សថៃច្រើនណាមិនដេញទេអាត្មាមិនទៅវត្តថៃមិនស្គាល់មនុស្សថៃស្គាល់តែមនុស្សខ្មែរហើយមិនដេញតែមានវត្តប្រមាណសាសនានេះឯងធ្វើឲ្យយើងបញ្រួមបញ្ជុំគ្នាបានបើយើងមិនមានសាសនាព្រះពុទ្ធមិនមកជួបគ្នាទេថ្ងៃនេះយើងក៏ខំរស់ស៊ីទៅថ្ងៃណា free day ក៏នៅផ្ទះមើល TV ទៅសម័យថ្ងៃម៉ាក់មើល TV ផងមើលតែ Facebook នោះចប់នេះផងយាយសម័យខ្លាំងទៀតណាខ្លាំងណាស់ផងយាយអាយុ70រីថៃហើយលេង Facebook ឲ្យពោះរងាចលេងលើភ្នែកក្រហមភ្លេចដាំបាយចាំកូននេះផងយាយខ្លាំងណាស់សម័យហើយមានមុខមកសំដីទៀតថាព្រះសង្ឃសមថ្ងៃមិនដូចពីដើមចេះនិយាយណាមិនចង់ទៅវត្តទេព្រះអង្គព្រះសង្ឃសម័យមិនដូចពីដើមទេចុះយាយនោះដូចពីដើមអត់យាយនោះដូចពីដើមខ្លាំងប្រកែជាងពីដើមទៀតខ្លាំងប្រកែជាងលោកសង្ឃទៀតរួចទៅសំដីឲ្យតែលោកសង្ឃលោកសង្ឃមិនដូចពីដើមមានប្រមាណមួយលោកមានទូរស័ព្ទទី2ឡានទី3មកនៅអូស្ត្រាលីបើកឡានខ្លួនឯងបើជួលគេថ្លៃមួយម៉ោងប្រមាណដុល្លារតែប៉ុណ្ណេះឯងចុះបើមានទូរស័ព្ទមិនបានឃើញគ្នាគេនេះមិនបានជួបព្រះអង្គបើមុនទៅព្រះអង្គនេះទៅទៀតបើទៅឲ្យមិនឃើញទៀតនោះទៅហោព្រះអង្គទៅណាមិនយល់ផងខឹងនឹងលោកទៀតស្លាប់ទៅណាលោកមកឲ្យមិនឃើញទៀតដល់ទូរស័ព្ទវាងាយអាឡូតនីអត់ម៉ោង1មកទេសនាអូខេចប់ងាយជាងពីដើមតែប៉ុណ្ណេះវាមិនខូចប៉ុណ្ណាទេទី2មានឡានស្រុកយើងជិះម៉ូតូបានម៉ូតូមកយកទៅបនសុបចុះឯនេះទៅជិះម៉ូតូត្រាបើបានពាក្យមុខភ្លីចាប់ទៀតគេមិនស្គាល់ថាលោកសង្ឃគេដេញថាលោកតងតងមនុស្សទៅបាល់តងនោះឯងបើពាក្យមុខបាប់ប៉ះផាកទៅប្រមាណ100ដុល្លារសូត្របនសុបម្ដង50ដុល្លារភ្លីផាកម្ដង300កម្មក្រៅបើលើពីនោះបន្តិចគឺចេះបើកឡានខ្លួនឯង ណែនងបើកឡានអូស្ត្រាលីបានមិនមែនងាយណាយោដោយប្រទេសថៃប្រទេសខ្មែរដាក់ឈ្មោះទៅស្អីទៅបើកថយនេះថយនោះទៅបានដាក់តែស្រោមសមុទ្រទៅដាក់ឈ្មោះទុំទៅបានបញ្ចូលភ្លើងផងបាន license តែមកនិយាយស្រុកតាណាបាននិយាយដល់ខ្មែរហ៎ដាក់ឈ្មោះដាក់ស្រោមសមុទ្រទៅប៉ាប់ដាក់រូបភាពគេមើលប៉ាប់អូខេរួចទៅបាត់ទៅបានបើកឡានដតីផងស្រុកតាអ៊ីនេះต้องមានឯកសារបញ្ជូនទៅមែនណាបញ្ជូនទៅ7ថ្ងៃបានអា7ថ្ងៃនោះបាន L និយាយព្រោះតែនិយាយភាសាអង់ L ដល់បានអា L មកសម្បើមទៀតណាបាន L ហើយបានទៅបង្រៀនបើកឡានប្រមាណម៉ោងបានឲ្យឡើងប្រឡងអ្នកណាខ្លះគេប្រឡង5ដងហើយមិនទាន់បានអា license មួយទៀតបើយ៉ាងចុះព្រះសង្ឃអង្គណាបាន license បើកឡានអូស្ត្រាលីណាមេដៃសង្គួរប្រសើរលោកទៅព្រះអង្គចេះបើកឡានហើយហ៎ចេះហើយបាន L ហើយបានក្អែលហើយមុននឹងបាន L ក៏ដោះ L ខ្លួនឯងហើយសិននេះបានបាន license ថា license បើកឡានអូស្ត្រាលីវាប្រើបនមកមកពិភពទៅអាមេរិកាក៏បើកឡានបានឡានអាមេរិកាទៅប្រទេសថៃក៏បើកបានមកលោកនេះបើកបានទាំងអស់ហើយ license បើកឡានអូស្ត្រាលីណាអានេះគេនិយាយមកដេញមែនតាប្រើថែន passport បានទៀតយោប្រើថែន passport បានទៀតនេះមិនមែនធម្មតាណានេះអាត្មាថងទៅដាក់គេដៃនេះ L ដល់បាន L មកស្នេះអាត្មាបដូរឈ្មោះថ្មីហើយ L ស៊ុយបើមិនដាក់ L ស៊ុយក៏ស៊ុយ L បើវាងាយស្រួលស្ដាប់ទេយើងមានសាសនាមានសាសនាហើយមេអូស្លាប់នងយកទៅដុតទៅកប់ដោយសាសនានេះផ្សេងមិនសบายចិត្តយ៉ាងតិចឲ្យបានលោកសង្ឃបានសូត្របើនិយាយមែនទែនទៅមកសង្គមងើបនៅប្រទេសគេទេយោមួយអាកលែងដាក់សុបក៏ថ្លៃទី2ដុតក៏ថ្លៃ3អាកលែងដាក់ឆ្អឹងមកប្រអប់ប៉ុណ្ណេះក៏ថ្លៃទៀតព្រោះយើងមកត្មោកបាន50ខ្មោចកប់ទៅដល់យ៉ាងចោបរិណាដេញខ្លួនថានឹងងើបនឹងស្លាប់ពេញជើញទៅខ្មែរវិញទៅស្លាប់ឯនោះវាងាយលោកសូត្រក៏ងាយលោកទេសក៏ងាយណែយើងនៅប្រទេសអូស្ត្រាលី civilization ប្រទេសគេ civilization ទៅចិត្តយើងនៅ civilization ដូចអូស្ត្រាលីគេអត់អ្នកណាខ្លះនៅអូស្ត្រាលីធ្វើបន់ក្នុងវត្តអូស្ត្រាលី10ដុល្លារដល់ទៅខ្មែរប្រគិនមួយអង្គ20ដុល្លារដល់ទៅឥណ្ឌា10000ដុល្លារបើមិនណាអាពុកស្រាប់ទៅមុនលោកឥណ្ឌាហ្នឹងមកសូត្រកុំមុនលោកស្រុកយើងព្រោះលោកស្រុកយើងវាមិនតម្លៃវា10ដុល្លារຕ້ອງត្រួសអា10000មកសូត្រនោះបនធំមែនអត់ស្ងាត់ឈឹងដល់រឿងឥណ្ឌានេះស្ងាត់ឈឹងអេផងយាយយាយនេះប៉កែប៉កែទៅឥណ្ឌាប៉កែទៅមើលអាចមនុស្សឥណ្ឌាមែនណាដើរ2គីឡូ3គីឡូសូត្រមុនផងស្អុយផងចិត្តតែដើរសូត្រទៅកាយវិន្ទនីបិទតែច្មោះនោះអាចឥណ្ឌាអូបនធំណាស់យកមកដកតកើចូលចូលជ្រៅនោះបានក្លិនអាចនោមឥណ្ឌាចូលយីច្រើនណាស់បនធំណាស់មហាបរមីក៏ឡើងទៅមកនេះបានថាសាសនាយើងគឺសាសនាព្រះពុទ្ធសាសនាព្រះពុទ្ធសនឲ្យយើងជឿរឿងបាបរឿងបុណ្យរឿងកម្មសាសនាព្រាហ្មណ៍សនឲ្យរឿងជឿព្រហ្មលិខិតបានប្រុសស្រីមកគូស្លែងគ្នាព្រហ្មលិខិតបើព្រះពុទ្ធថាពុភេកតពុញ្ញតាគឺធ្វើបុណ្យរួមគ្នាជាតិពីដើមបានមកឃើញគ្នាទៀតទីហោដូចជាញាតិញោមក្នុងអាត្មាព្រះអង្គម្ចាស់ដែលបានមកជួបគ្នាគ្នាមិនព្រហ្មលិខិតអីទេសារតែយើងធ្វើបុណ្យរួមគ្នាជាតិពីដើមបានមកឃើញគ្នាទៀតម្ដងជាតិពីដើមយើងអាចជីកើតបងកើតប្អូនគ្នាកើតម៉ែកើតឪកើតយាយកើតតាអស់ទៀតហើយនេះបើស្រកអាត្មាគេឲ្យស្រោចខ្មោចហើយចេះបើស្រកអាត្មាគេឲ្យស្រោចខ្មោចម៉ៃក្រូអញ្ចេះស្រោចខ្មោចហើយនោះហើយនោះលំយាយដាក់អាឋានមកដេញផងយាយធ្វើបន់ជាតិពីដើមបានមកជួបគ្នាជាតិនេះធ្វើបាបបានបាបធ្វើបន់បានបន់ធ្វើកម្មបានកម្មកម្មអ្នកណាកម្មយ៉ាងចោះមិនបាក់យកកម្មច្រើនទេតែមកលើកមកមកបន្ទប់នេះ អ្នកកម្មជាកម្មល្អមើលមិនយ៉ាទេយោអ្នកធ្វើកម្មជាកម្មល្អមួយជាតិទៅដល់មើលដូចយាយយាយចតាចៃមុខសសុគុះមុខសថ្លាដោយប្រចិនពេញវងអ្នកធ្វើកម្មអាក្រក់កម្មរមួយជាតិទៅដើមទ្របជាតិមកមុខអាប់ដោយសុចអែលគេអមរជាងគេមើលព្រះអង្គសសម្បើម handsome handsome ធ្វើកម្មមកពីដើមល្អជាតិមកនេះក៏ល្អសល្អជ្រះមើលប្រភពដោយប្រច័នពេញវងមើលទៅថ្មិញក៏មានតែឆ្អឹងមើលទៅច្មោះព្រះអង្គដូចធៀងដងប្រកាប់មើលទៅត្របកភ្នែកដូចដងធ្នូសម្បើមមើលមកអង្គកណាល handsome បែមកស្ដាំអាប់អូយអាប់ជាងគេអញ្ចឹងមែនអត់យំមើលមកទៀតហើយអាយកតែប៉ុណ្ណេះទៅចោះមើលថាមកស្ដាប់អុយនិយាយច្រើនជាងគេទៀតនិយាយច្រើនជាងគេទៅគេថាអបផ្សាយអបផ្សាយមិនល្អក៏សូមរដ្ឋនានិមន្តព្រះអង្គវិញទៅកណាលប់វត្តវិញដល់ម៉ោងកណាសឹងហើយនេះមកនៅអូស្ត្រាលីមួយឃ្លានបាយវត្តងាកដោយចាក់អវសាំងកូវីដគ្រប់3ជុលឃ្លានបាយវត្តងាកផបាត់ពីអវសាំង3ជុំដល់អូស្ត្រាលីឃ្លានបាយវត្តងាកឆាន់ហើយងុយដេកវត្តងាកទៀតតែបើលុយបើបានវត្តងាកល្អដែរអស់ចូលមុនមើលទៀតតែលឺបាត់លឺបាត់ក៏អរគុណប្រធានសមាគមខ្មែរមែនណាស្មាហៅត្រូវអត់យោប្រធានសមាគមខ្មែរគណៈកម្មការសមាគមខ្មែរដែលបានជួយអ្នកខ្មែរយើងបានមកនៅអូស្ត្រាលីបានជួយព្រះអង្គដែលលោកជ្រួតនយោបាយបន្តិចបន្តិចក៏បានជួយលោកមកបានថាអ្នកណាហើយក៏បានជួយដោយព្រះអង្គយកនៅអូស្ត្រាលីចឹងក៏ជួយគ្នារក្សាទុកឲ្យល្អរក្សាឲ្យព្រះអង្គមានប្រជញ្ញនៅក្នុងឧត្តមភេទនងសបងចពួរយូរយូរគុំឲ្យមួយម៉ាយណាអូទៅផុតទៅបាត់ឲ្យនៅបានយូរយូរក៏សូមអនុមោទនាមើលកាន់ជើងមើលកាន់ជើងមានជើងកាន់ជើងចង់មុនបន្តិចទៀតចើធម្មតាប្រស្រ័យតាក់ទងគ្នានៅបុរីរ៉ាំហ្នឹងប្រជាជនដែលនិយាយគ្នាភាគច្រើនជាភាសាអីជាប្រចាំថ្ងៃដែរចង់ឆ្លើយប្រគុណអង្គចេះប្រទេសថៃវាមាននៅ4ภาคគេថាภาคกลางภาคเหนือภาคใต้ภาคตะวันออกภาคอีสานภาคอีสานนี่คือภาคធំជាងគេ17ខេត្ត17ខេត្តនេះមានលាវនៅគ្រប់ខេត្តលាវមកលាវនេះនិយាយមិនដូចគ្នាមួយខេត្តមួយខេត្តមាន2 3លាវទីហោថាគួយប្រទេសខ្មែរគួយច្រើនជាងគេខេត្តកំពង់ធំផ្លូវទៅប្រាសាទព្រៃគុកប្រទេសថៃសរិនមាននៅ3 4ស្រុកមានគួយហើយស៊ីសកេតមាន3 4ស្រុកគួយនេះលើគួយសិនណាគួយមាននៅ2ភាសាទីហោថាខ្មែរយើងគេហៅថាទឹកទឹក water ទឹកខ្មែរហៅថាទឹកដូចគ្នាទាំងអស់តែគួយហៅពីរគួយស្រេនហៅថាដៀទឹកណាដល់ស៊ីសកេតដាកចាដៀកចាដាកផឹកទឹកដូចគ្នាមាននៅពីរស្នេហ៍មកដល់ខ្មែរខ្មែរបុរីរ៉ាំនេះមាននៅ3មានខ្មែរលហានសាយនេះនិយាយហាំដោយប្រទេសខ្មែរដូចបើថៃគេរៀបលុយចេះមួយដុំពីរដុំ5ដុំ6ដុំ9ដុំ10បាត20បាត30លហានសាយនេះរៀប1រៀល2រៀល3រៀល4រៀលដល់ទៅពាក្យនិយាយទៀតខ្មែរនិយាយមួយទៀតខ្មែរដែលនិយាយមិនត្រូវនឹងគេគឺខ្មែរស្រុកកណាស្រុកប្រខុនឆៃភ្នំរុងអាត្មាកំណត់នៅភ្នំរុងខ្មែរសរិនបុរីរ៉ាំជាមួយគ្នាគឺចូលនេះតូណាតូណានៅអ៊ីណាបើខ្មែរស្រុកណាតូណាតូណានៅអ៊ីណាខុសគេទេតូអ៊ីណាតូណានៅអ៊ីណានៅអ៊ីណាខុសនេះត្រេះខ្មែរហៅតកមា ខ្មែរថៃនោះគេហៅថាស្បៃស្បៃស្រីកដល់ខ្មែរប្រគុណឆៃស្លោកណាហៅសម្ពួតព្រោះដល់អាសម្ពួតស្លៀកហៅស៊ីននេះខុសគ្នាអញ្ចឹងណាណែដល់ខ្មែរស្រិនមានខ្មែរស្រិនហើយមានខ្មែរមកស្រុកដែលនិយាយមិនដូចគេគឺខ្មែរបួឆេតបួឆេតជិតព្រំដែនលួងវែងតែលួងវែងនៅខាងខេត្តស៊ីសកេតតែបួឆេតនេះនិយាយដូចខ្មែរដល់ខ្មែរស៊ីសកេតនិយាយដូចកម្ពុជាក្រមទីហោថាយោមកម្ពុជាក្រមស៊ីសកេតថាទៅទិញអេរីវ៉ាន់ដល់ខ្មែរស្រិនមួយដាំទៅទិញរបស់ខុសគ្នាត្រេះទៅទិញរបស់នេះបានខុសនេះសំណួរតែងតែកណា